នៅថ្ងៃនេះយើងនឹងសិក្សាសេចក្តីផ្ដាំកាន់ព្រះគម្ពីរមីកាជំពូក1ខ១ហោរារបស់ព្រះជាម្ចាស់លើកសំណួរមួយសួរយ៉ាងចំចំថាតើអាចប្រៀបព្រះយេហូវ៉ាទៅនឹងនរណាគំថាឡៃត្រឹមមនុស្សប្រតិជនសំបីក្នុងចំណោមពួកព្រះក៏គៀនព្រះឯណាហើយយកមកប្រៀបទៅបានឡើយព្រះយេហូវ៉ាជាព្រះប្រកបដោយយុត្តិធម៌យ៉ាងបរិសុទ្ធក្រៃលែង ក្នុងនាមព្រះអង្គជាព្រះដ៏មានយុត្តិធម៌ព្រះអង្គចាំបាច់ត្រូវតែជំនុំជម្រះអំពើបាបដោយខានមិនបានអំពើបាបក្នុងចិត្តមនុស្សនាំឲ្យមនុស្សប្រព្រឹត្តអំពើអាយុត្តិធម៌ម្យ៉ាងទៀតព្រះយេហូវ៉ាស្រឡាញ់មនុស្សខ្លាំងណាស់ទ្វេដបិតព្រះអង្គមានភិបយុត្តិធម៌ព្រះអង្គស្រឡាញ់មនុស្សមានបាបព្រះអង្គដោះមនុស្សមានបាបឲ្យរួចពីអំពើបាបដូច្នេះព្រះអង្គចាំបាច់ត្រូវយឺមកយក misi ជំនឿស្ជាតិដើម្បីសុគត់សងថ្លៃជួអំពើបាបរបស់មនុស្ស ដែលមានព្រះឯណាដោយព្រះយេហូវ៉ាដើម្បីបញ្ជាក់សេចក្តីក្នុងមេរៀនរបស់យើងសូមលោកអ្នកបងប្អូនចង់ចិត្តចូលចំពោះព្រះជាម្ចាស់តាមរយៈលោកគ្រូកុងវិលគុងផនឈុនកាន់ព្រះកម្ពីមីកានៅក្នុងថ្ងៃនេះខ្ញុំសូមជួនសេចក្តីផ្ដាំនៃការកាន់ព្រះកម្ពីនេះនិងកម្ពីមីកាជំពូក1ខ1តើបងប្អូនរបស់ខ្ញុំជំរាបជូនពីអ្នកនិពន្ធលោកមីកាជាអ្នកកត់ត្រាទុកកាន់ព្រះកម្ពីមីកានេះផ្ទាល់តែម្ដង ដូចនេះដើម្បីយល់ពីគ្លឹមសាដែលលូមីកាបានកត់ត្រាទុកយើងចាំបាច់ត្រូវស្គាល់សាវតាររបស់លោកឲ្យបានច្បាស់លាស់ក៏ដូចជាត្រូវស្គាល់ពីគ្លឹមសានៃអតិបទដែលលោកបានកត់ត្រាទុកនេះដែរពាក្យថាមីកាមានន័យថាតើមាននរណាឲ្យដូចជាព្រះយេហូវ៉ាម្យ៉ាងទៀតពាក្យមីកាមានសនដានពាក្យជាមួយនឹងពាក្យមីកែល ដែលត្រូវជានាមរបស់មហាទេវតាមួយរូបមីកែលក៏មានន័យថាតើមានអ្នកណាឲ្យដូចជាព្រះយេហូវ៉ាដែរនៅក្នុងព្រះបន្ទូលដើមមូលមានឈ្មោះមីកាជាចរានរូបដោយឡែកនៅក្នុងការព្រះកម្ពីមីកាយើងអាចស្គាល់ពីជីវៈប្រវត្តិរបស់ហោរ៉ាមីកាថាលោកជាអ្នកស្រុកមូរ៉ាសិតបើតាមគម្ពីរមីកាច្បុះ1ខ1 លោកមីកាត្រូវគេឧទ្ទិសនាមលោកថាជាពួកមូរ៉ាសិតពីព្រោះលោកជាអ្នកស្រុករស់នៅក្នុងខេតមួយហៅថាមូរ៉ាសិតកាត់បើតាមកម្ពីមីកាចម្ពោះមួយខល14ខេតមូរ៉ាសិតកាត់ស្ថិតនៅប្រមាណជា29គីឡូម៉ែត្រទិសនិរតីនៃទីក្រុងអេរូសាឡឹមខេតនេះស្ថិតនៅមិនឆ្ងាយប្រមាណពីទីក្រុងឡាគេស ដូចនេះដោយសារមានឈ្មោះមីការជាច្រើនរូបក្នុងព្រះកម្ពីយើងមិនត្រូវយល់ច្រឡំពីនាមហរាមីកាដែលបានកត់ត្រាទុកកាន់ព្រះកម្ពីមីការផ្ទាល់នេះទេឥឡូវយើងពិចារណាពីកាលបៈរិឆិតលោកមីការបានកត់ត្រាទុកកាន់ព្រះកម្ពីមីការរវាងសតវតី8មុនគ្រិស្តសករាជហរាមីកានោះនៅក្នុងចំនួនហរាអេសាយ លោកធ្វើកាសប្រកាសព្រះបន្ទូលរបស់ព្រះជាម្ចាស់នៅក្នុងរាជស្ដេចយូថាមស្ដេចអេហាសស្ដេចហេសេកៀដែលត្រូវជាស្ដេចក្រុងរាជនៅប្រទេសយូដាពលគឺនគរអ៊ីស្រាអែលភៀកខំត្បូងនេះបើតាមកូនមីកាជំពូក1ខ1អ្វីត្បិតហោរ៉ាមីកាជាអ្នកស្រុករស់នៅភូមិភៀកខំត្បូងនៃប្រទេសអ៊ីស្រាអែលបុត្រតនីរបស់លោកផ្ដោតការយកចិត្តទុកដាក់ទៅលើទីក្រុងអេរូសាឡឹមផងនិងទីក្រុងសាម៉ារីផង ទីក្រុងសាម៉ារីជារាជធានីរបស់ប្រទេសអ៊ីស្រាអែល phía ខាងជើងរាជឯទីក្រុងអ៊ីរូសាលឹមវិញជារាជធានីនៃប្រទេសអាល phía ខាងត្បូងដែលហៅមួយយ៉ាងទៀតថាស្រុកយូដាហារាមីកាជាអ្នកស្រុករស់នៅប្រទេសអ៊ីស្រាអែល phía ខាងត្បូងប៉ុន្តែបទតនីរបស់ពួកបដោតការយកចិត្តទុកដាក់យ៉ាងខ្លាំងចំពោះហេតុការណ៍ដែលត្រូវកើតឡើងនៅក្នុងប្រទេសអ៊ីស្រាអែល phía ខាងជើងក្នុងអំឡុងពេលដែលហារាមីកាធ្វើការប្រកាសប្របតូររបស់ប្រជាជនជាម្ចាស់ กองตอบซះอาเซ่កម្ពុជាធ្វើការឈ្លានពានយ៉ាងពេញទំហឹងមកលើប្រទេសអ៊ីស្រាអែលតំ뜸នឹងការវាយប្រហារមកលើប្រទេសអាលភៀកខាងជើង កងទ័ពអាសឺក៏បានធ្វើការវាយប្រហារបន្តបន្ទាប់មកលើប្រទេសអ៊ីស្រាអែលភាគខាងត្បូងឬស្រុកយូដាដែរបន្ទាប់ពីធ្វើការវាយប្រហារអរិយពេទ្យជាច្រើនឆ្នាំកងទ័ពសាះអាសឺបានចាប់យកប្រទេសអ៊ីស្រាអែលភាគខាងជើងធ្វើជាចំណោះរបស់ប្រទេសខ្លួនចំណែកឯទីក្រុងយេរូសាឡិមដែលត្រូវជារាជធានីរបស់ប្រទេសអ៊ីស្រាអែលភាគខាងត្បូងសាះអាសឺបានចាប់យកធ្វើជាចំណោះរបស់ខ្លួនក្នុងពេលនោះទេ ដូចនេះប្រទេសអលភៀកខាងជើងដែលមានទីក្រុងសាម៉ារីជារាជធានីត្រូវធ្លាក់ទៅក្នុងគណ្ដាប់ដៃរបស់សាសអាសើរយូលុងមុនទីក្រុងយេរូសាឡឹមឥឡូវសូមយើងពិចារណាពីរចនាប័តរបស់កញ្ញាកម្ពីមីកាដោយបានជម្រាបជូនរួចមកហើយថាហោរ៉ាមីការស់នៅក្នុងចំនួនហោរ៉ា3រូបផ្សេងទៀតដែលមានហោរ៉ាអេសាយហោរ៉ាហូសេនិងហោរ៉ាអេម៉ូស បតាមអត្ថបទសរសេរនិងផ្នត់គំនិតយើងអាចធ្វើការវិនិច្ឆ័យបានថាហោរ៉ាមីកាប្រហែលត្រូវជាមិត្តសម្ឡាញ់យ៉ាងស្និទ្ធស្នាលជាមួយហោរ៉ាអេសាយតាមទៀតផងហោរ៉ាអេសាយបានក៏ត្រូវបតនីយ៉ាងវែងក្នុងកាន់ព្រះគម្ពីរអេសាយចំណែកហោរ៉ាមីកាវិញលោកបានក៏ត្រូវទុកបតនីយ៉ាងខ្លីទោះបីបតនីវែងឬខ្លីខុសគ្នា យើងអាចយល់ច្បាស់បានថាបតនីរបស់ហូរ៉ាមីកាជាបតនីរបស់ហូរ៉ាអេសាយបើយើងយកអត្ថបទរបស់ហូរ៉ាទាំងពីរគឺហូរ៉ាអេសាយនិងហូរ៉ាមីកាមកធ្វើការប្រៀបធៀបយើងរកឃើញលក្ខណៈដូចគ្នាជាច្រើនអនឡឺអ្នកសិក្សាព្រះគម្ពីរច្រើនណាស់ជួលចិត្តអត្ថបទដែលហូរ៉ាមីកាបានកត់ត្រាទុកគេចរើនຈັດតုပ်បតនីតាមរយៈហូរ៉ាមីកាថាជាបតនីតូច បតាមសម្នួនវូហានឹងបែបបត់នៃការសរសេរកម្ពីមីកាជាកម្ពីក្លៃតែមានខ្លឹមសារយ៉ាងជ្រាលជ្រៅដោយបត់តនីធំដែរបើលោកអ្នកចូលចិត្តភាសាពិរោះរំដំចូលចិត្តកំណាព្យក្លោងព្រមទាំងចូលចិត្តសិក្សាអក្សរសិលលោកអ្នកច្បាស់ជាមានការពេញចិត្តនិងសំនេររបស់ហរ៉ាមីកាជាមនខានសំនេររបស់ហរ៉ាមីកាមានលក្ខណៈស្រួចមុត ហើយសម្រាប់ធ្វើការដាស់សតិដល់បុគ្គលផ្ទាល់ផ្ទាល់ខ្លួនទោះជាសម្ដីរបស់លោកមីកាមុតជ្រៅក៏ដោយសម្ដីរបស់លោកជាថ្នាំព្យាបាលសម្រាប់ប្រលឹងឈឺចាប់ដែរគំនិតរបស់លោកមានភាពប្រកបនិយមនិងមានលក្ខណៈដូចជារបាយការណ៍ណាមួយដែលធ្វើត្រឹមត្រូវតាមຂະໜາດរបាយការណ៍យើងអាចរොបハរាមិកាថាជាបុគ្គលម្នាក់ពូកែធ្វើរបាយការណ៍ពិរតេកាលដែលកើតឡើងនៅក្នុងសមរភូមិក៏អាចថាបាន ន <Num> bon ៅក្នុងសម្ណីរបស់លោកមីកាយើងឃើញមានការលាយបញ្ចូលរវាងចារ្យាតុនพลុនរបស់ព្រះជាម្ចាស់ជាព្រះដកគពូបំផុតនិងសក្តីជំនុំជំរះដល់កាចសាហាវរបស់ព្រះអង្គគ្រីបូសាត់ច្រើនណាស់ប្រកាន់យកព្រះបន្ទូលរបស់ព្រះជាម្ចាស់ដែលមានចែងនៅក្នុងកម្មព្រះគម្ពីរមីកាធ្វើជាទេសនាប្រចាំជីវិតរបស់ខ្លួនគ្រីបូសាត់ខ្លះមិនបានទាំងដឹងថា ដែលសមណៈនោះមានរិសុគលចេញពីក្នុងព្រះកម្ពីមីកានេះផងក៏មានដែរ th ្វ័យត្បិតខ្លឹមសារនៅក្នុងកាន់ព្រះកម្ពីមីកាចែងពីស្ដីជំនុំជម្រះដែលប្រកាសជានឹងត្រូវកើឡើងអត្តបទក្នុងកាន់ព្រះកម្ពីមីកាផាត់រូបភាពឲ្យឃើញសេរីល្អនៃសក្តីប្រោសលោះដល់ប្រទេសអ៊ីស្រាអែលដូច្នេះហើយបានជាកាន់ព្រះកម្ពីមីកាមានលក្ខណៈម្យ៉ាងគូឲ្យយើងកត់សម្គាល់ជាទីបំផុត ហារាមីកាប្រកាសព្រះបន្ទូលឲ្យទីក្រុងនានានៅប្រទេសអ៊ីសរ៉ាអែលដូចជាទីក្រុងយេរូសាឡឹមក្នុងស្រុកយូដាជាដើមដឹងពីថ្ងៃចំណົມជ្រះរបស់ព្រះជាម្ចាស់ទីក្រុងដើមបាម៉ាណូមានអធិពលមកលើជីវិតរបស់ប្រជាពលរដ្ឋក៏ដូចជាមានអធិពលមកលើនគរតមូលបើតាមខ្លឹមសារយើងធ្វើការសិក្សាពិចារណានៅក្នុងការព្រះគម្ពីរមីកាយើងអាចធ្វើការវិនិច្ឆ័យ បានថាបញ្ហាដែលកើតឡើងនៅតាមទីក្រុងនានាសម័យដើមមានលក្ខណៈស្រមកស្មាញមិនខុសពីបញ្ហាដែលកើតមានឡើងក្នុងទីក្រុងនានាក្នុងសម័យបច្ចុប្បន្ននេះទេសម័យដើមក៏មានអំពើហឹង្សាអង្គើពុករលួយអង្គើប្លន់កំហែងអង្គើលូបលុនការឆ្លលាញ់ទ្រពសម្បត្តិហ៊ូហេតភៀពពុករលួយកើតឡើងខាងវិស័យព្រលឹងវិញ្ញាណនិងការរួមរាក់គ្មានកិរិយាអៀនខ្មាស យើងអាចប្រសិទ្ធនាមដល់ហោរាមីកាថាលោកជាហោរាប្រចាំទីក្រុងក្លឹមសារនៃការព្រះគម្ពីរមីកាមានសារៈសំខាន់ដែលយើងចាំបាច់មិនត្រូវមើលរំលងជាដាច់ខាតធម្មតាបើគ្រាន់តែកលើកមឿនមួយផ្លែយើងអាចຈັດទុកហោរាមីកាថាជាហោរារបស់ព្រះជាម្ចាស់ដែលត្រង់ប្រើឲ្យប្រកាសពីសេចក្តីជំនុំជម្រះការប្រសិទ្ធនាមដល់ហោរាមីកាបែបនេះមានលក្ខណៈសំរម្យយ៉ាងដែរ ពីព្រោះពីចម្ពោះ1ដល់ចម្ពោះ3លោកផ្ដោតការយកចិត្តទុកដាក់យ៉ាងខ្លាំងទៅលើសេចក្ដីជំនុំចម្រះរបស់ព្រះជាម្ចាស់ផ្ទុយពីក្រុមសាដែលមានចែងនៅក្នុងចម្ពោះ1ដល់ចម្ពោះ3ដែលចែងពីសេចក្ដីជំនុំចម្រះចម្ពោះ4ដល់ចម្ពោះ7ចែងពីសេចក្ដីកំសាន្តចិត្តហើយព្រះបន្ទូលដែលមានរសជាតិផ្អែមល្ហែមជាងគេទាំងអស់នៅក្នុងការព្រះគម្ពីរមីកាគឺតើមានអ្នកណា ជាព្រះឲ្យដូចទ្រង់នៅលើលោកនេះឥតមានមនុស្សណាឥតមានព្រះឯណាដែលមានលក្ខណៈដូចជាព្រះយេហូវ៉ាតរតែសោះដូច្នេះហើយបានជាហរាមីកាលើកយកចំណុចនេះមកបំភ្លឺហើយបំភ្លឺទៀតចាប់តាំងពីដើមតម្ពររហូតដល់ចុងតម្ពរក្រៅបងអស់ចាប់ពីជំពូក1ដល់ជំពូក3ហរាមីកាតម្ដឹងសួរថាតើមានអ្នកណាអាចធ្វើទីបន្ទាល់យ៉ាងល្អឲ្យដូចព្រះយេហូវ៉ា ព្រះអម្ចាស់យេហូវ៉ាឬព្រះអម្ចាស់យេស៊ូគ្រីស្ទទ្រង់ជាព្រះដែលធ្វើការប្រកាសប្រាប់ដល់មនុស្សលោកឲ្យស្គាល់ពីគោលបំណងរបស់ទ្រង់សម្រាប់មនុស្សលោកដែលរស់នៅសម័យសត្វថ្ងៃក៏ដូចជាមនុស្សលោកដែលត្រូវរស់នៅក្នុងគ្រាអនាគតភារៈរបស់ទ្រង់គឺប្រកាសឲ្យមនុស្សលោកស្គាល់ពីសេចក្តីសង្គ្រោះនិងសេចក្តីជំនុំជម្រះរបស់ទ្រង់រីឯជំពូក4និងជំពូក5ហោរាមីកាផ្ដោតការយកចិត្តទុកដាក់ទៅលើសំណួរដែលសួរថា តើមានព្រះអឯណាដែលអាចកំចានចិត្តឲ្យដូចព្រះយេហូវ៉ាចម្ពោះ6ហរាមីកាផ្ដោតការយកចិត្តទុកដាក់ទៅលើសំណួរដែលសួរថាតើមានព្រះអឯណាដែលអងវក៏ដល់មនុស្សលោកឲ្យដូចព្រះយេហូវ៉ាចំណែកចម្ពោះ7ហរាមីកាផ្ដោតការយកចិត្តទុកដាក់ទៅលើសំណួរដែលសួរថាតើមានព្រះអឯណាដែលផ្ដល់សេចក្តីអត់ទោសបាបដោយព្រះយេហូវ៉ាសំណួរ4យ៉ាងខាងលើ ញញអរអត្ថបទដែលព្រះជាម្ចាស់ប្រើហោរ៉ាមីកាកតត្រាទុកមានលក្ខណៈពិសេសយ៉ាងសម្រាប់កាន់ព្រះគម្ពីរនេះទាំងមូលដូច្នេះបាវចនារួមរបស់កាន់ព្រះគម្ពីរមីកាគឺសក្តីជំនុំជ្រះនិងសក្តីប្រោសលួសរបស់ព្រះជាម្ចាស់នៅក្នុងកាន់ព្រះគម្ពីរនេះទាំងមូលយើងឃើញមានបាវចនាទាំងពីរនេះអន្តរឆែកគ្រប់ទីកន្លែងនៅក្នុងផ្ទៃព្រះគម្ពីរមីកាទាំងមូល បាទលោកអ្នកសួរថាតើខណាមួយជាខកលលឹះសម្រាប់ការព្រះគម្ពីរមីកាខ្ញុំសន្និដ្ឋានថាគម្ពីរមីកាចំពោះ7ខ18ជាសោកលលឹះសម្រាប់ការព្រះគម្ពីរនេះទាំងមូលខនេះចែងថាតើមានអ្នកណាជាព្រះឲ្យដូចទ្រង់ដែលទ្រង់អត់ទោសចំពោះអំពើទុច្ចរិតហើយក៏បំភ្លេចអំពើរំលងរបស់សំណុលនៃមរតកទ្រង់ទ្រង់មិនផ្ងំសេចក្តីខ្ញាល់ទុកជានិច្ចទេ ពីប្រទូនសព្រតីនិងសក្តិសពបរោះវិញព្រះជាម្ចាស់ស្អប់ខ្ពើមអំពើបាបយ៉ាងក្រៃលែងប៉ុន្តែទ وبي ព្រះអង្គស្អប់ខ្ពើមអំពើបាបយ៉ាងនោះក៏ដោយព្រះអង្គឆ្លាញ់ដល់ពលឹងរបស់មនុស្សមានបាបព្រះអង្គឆ្លាញ់ដល់ពលឹងរបស់មនុស្សមានបាបរហូតដល់ព្រះអង្គសម្រាប់ប្រទេសប្រើមัทធីយុបាយ1ដើម្បីបដិលសក្តិសង្គ្រោះដល់មនុស្សមានបាបទាំងឡាយទាំងពួង ព្រះជាម្ចាស់មិនសព្រហឫទ័យចេះតែប្រកាសជំនុំជម្រះដល់មនុស្សមានបាបទេដូច្នេះហើយបានជាព្រះអង្គហៅការជំនុំជម្រះរបស់ព្រះអង្គថាកិច្ចការមិនទំនងការជំនុំជម្រះរបស់ព្រះជាម្ចាស់រອບតែជាកិច្ចការមិនទំនងពីព្រោះព្រះជាម្ចាស់មិនមានបេតិយ៍ចង់ធ្វើការជំនុំជម្រះដល់មនុស្សលោកទាល់តែសោះប៉ុន្តែសូមលោកអ្នកមេត្តាជ្រាបថា ព្រះជាម្ចាស់ទ្រង់ជាព្រះដ៏សែនបរិសុទ្ធដូច្នេះអំពើบาបមិនអាចជួសទៅចិត្តព្រះជាម្ចាស់បានជាដាច់ខាតប្រងចាំបាច់ត្រូវជំនុំជម្រះអំពើบาបរបស់មនុស្សមានบาបអំពើบาបនានាដែលមនុស្សមានบาបបានប្រព្រឹត្តប្រងចាំបាច់ត្រូវតែដោះស្រាយឲ្យបានជ្រះស្រឡះព្រះអង្គមិនសុំកលុំចំពោះអំពើบาបរបស់មនុស្សមានบาបជាដាច់ខាតប៉ុន្តែទោះជាព្រះអង្គជា ទ្រង់មិនសុំកលុំយ៉ាងដូច្នោះក៏ដោយព្រះអង្គស្រឡាញ់ពលឹងមនុស្សមានបាបគ្រប់គ្រគ្រប់រូបព្រះអង្គមានបេតិចង់ផ្ដោលសេចក្តីសង្គ្រោះដល់មនុស្សមានបាបគ្រប់គ្រគ្រប់គ្នាបើបុគ្គលណាមានៈប្រមទទួលជឿដល់ព្រះបន្ទូលរបស់ព្រះអង្គព្រះអង្គពិតជាផ្ដោលសេចក្តីសង្គ្រោះដល់បុគ្គលមានបាបទាំងនោះយើងអាចបែងចែកការគម្ពីដ៏ខ្លីនេះជា3ចំណែកតូចៗចំណែកនីមួយៗសុទ្ធតែចាប់ដើមដោយពីជោស្ដាប់ ពីនេះរកឃើញនៅក្នុងកំពីミកាចំព ুক 1ខ2ចំព ুক 3ខ1និងចំព ুক 6ខ1កាទី1ហរាមីកាអំពីលនៀវហៅមនុស្សលោកទូទៅក្នុងលោករួមទាំងបជាពុររ័តអ៊ីស្រាអែលផងឲ្យស្ដាប់ព្រះបន្ទូលរបស់ព្រះជាម្ចាស់កាទី2ហរាមីកាអំពីលនៀវសូមឲ្យអ្នកដឹកនាំសាសអ៊ីស្រាអែលមានអ្នកដឹកនាំខាងផ្នែកនយោបាយនិងអ្នកដឹកនាំខាងផ្នែកសាសនា ឲ្យស្ដាប់ព្រះបន្ទូលរបស់ព្រះយេហូវ៉ាចំណិតការទី3ហោរាមីកាពោលပြည့်ផ្ទាល់ខ្លួនអំពាវនាវដល់សាសន៍អ៊ីស្រាអែលឲ្យប្រែចិត្តចេញពីអំពើបាបរួចឲ្យបែមុខមកពឹងពាក់ដល់ព្រះជាម្ចាស់កាន់ព្រះគម្ពីរមីកាទទួលការរីគុណពីសំណាក់អ្នកដែលរອບខ្លួនថាគេជាអ្នកប្រាជ្ញពិសេសអ្នកប្រាជ្ញជំនឿអលឡុំងដូច្នេះគេធ្វើការរីគុណដល់កាន់ព្រះគម្ពីរអេសាយអរិយាពេលជាច្រើនឆ្នាំក៏ឡងទៅដែរ ខ្លឹមសារនៃការរីកគុណនោះមានលក្ខណៈដោយគ្នាសតសាត់ទៅនឹងការព្រះគម្ពីរអេសាអ៊ីពីរីកគុណតាមបបមាណុះត្រូវអ្នកប្រាជ្ញព្រះគម្ពីរប្រកាន់គូលតិអភិរិយឆ្លើយបំភ្លឺបានយ៉ាងមានប្រសិទ្ធភាពរួចទៅហើយដូច្នេះយើងមិនចាំបាច់បង្ខាតពេលវេលាឆ្លើយតបនឹងការរីកគុណដោយគ្មានមូលហេតុធ្វើអ្វីទៀតទេ បតាមទំនងហរ៉ាយេរីមៀពិតជាបានទទួលអតិពលខ្លះៗពីសេចក្តីបង្រៀនរបស់ហរ៉ាមីកាដូច្នេះហើយបានជាហរ៉ាយេរីមៀចម្លងពាក្យរបស់ហរ៉ាមីកាទុកក្នុងគម្ពីរយេរីមៀចុះ26ខ18ដែលចែងថាមីកាជាពួកម៉ូរ៉ាសិតបានទាយនៅក្នុងរាជហេសេគីាជាស្ដេចយូដាឲ្យប្រាប់ដល់ពួកជននៅស្រុកយូដាថាព្រះយេហូវ៉ានៃពួកពលបរិវារទ្រង់បានមានបន្ទូលដូចនេះ កេនឹងផ្ជួរភ្នំស៊ីយ៉ូនដូចជាផ្ជួរខ្សែចំការហើយក្រុងយេរូសាឡឹមនឹងត្រឡប់ជាកងគំនោឯភ្នំនៃព្រះវិហារនោះនឹងដូចជាទីខ្ពស់នៅព្រៃណាមួយបើតាមអត្ថបទនេះយើងអាចធ្វើការវិនិច្ឆ័យបានយ៉ាងប្រកបថាពជាព្រះរដ្ឋអ៊ីស្រាអែលនិងមនុស្សក្នុងលោកមិនស្តាប់ដល់ហោរាយេរេមៀយ៉ាងណាគេក៏មិនស្តាប់ដល់ពាក្យរបស់ហោរាមីកាយ៉ាងដូច្នោះដែរ ពុតតែទុបីជាមនុស្សលោកមិនយកចិត្តទុកដាក់ស្តាប់ដល់ព្រះបន្ទូលរបស់ព្រះជាម្ចាស់តាមរយៈហោរាទាំងពីររូបនេះក៏ដោយសេចក្តីទំនាយដែលទីយថាទីក្រុងយេរូសាឡឹមត្រូវទទួលការហិនវិនាសបទទំនីនោះសម្រាប់ចេញជារូបរាងដោយព្រះជាម្ចាស់ត្រង់បង្គាប់ឲ្យហោរារបស់ប្អូនទាំងពីររូបគឺហោរាយេរីមៀនិងហោរាមីកាបានទីតុកគន្លងមកមែនតើត្រូវធ្វើដូចម្តេច ដើម្បីបកស្រាយកាន់ព្រះគម្ពីរមីកាឲ្យបានត្រឹមត្រូវដោយគំនិតដើមដែលព្រះជាម្ចាស់បង្កប់ឲ្យហោរារូបនេះកត់ត្រាទុកនៅក្នុងព្រះគម្ពីរសំណួរនេះជាសំណួរដែលគ្រូអធិប្បាយໄວគ្មេងជាច្រើនតែកលើកយកមកតណ្ដឹងសួរគ្រូខ្លះតណ្ដឹងសួរខ្ញុំថាហើយបើបានជាខ្ញុំរកឃើញសេចក្តីពិតក្នុងព្រះបន្ទូលរបស់ព្រះជាម្ចាស់ជ្រៅជាងលោកមានលទ្ធភាពអាចរកឃើញសំណួរនេះងាយឆ្លើយទេចំពោះសិក្ខាកាមគ្រប់រូប ទោះជាគ្រូអធិបាយអ្វីខ្មែងឬគ្រីបរបស់សាស្ត្រធម្មតាអាចរុករងឃើញសក្តីពិតនៅក្នុងព្រះបន្ទូលរបស់ព្រះជាម្ចាស់រហូតអាចយកបកស្រាយបានត្រឹមត្រូវតាមអត្ថបទដើមដែលព្រះជាម្ចាស់ទ្រង់មានបំណងពងទុកគន្លងមកដើម្បីយល់កាន់ព្រះគម្ពីរមីកាយើងត្រូវធ្វើដោយការបកស្រាយកាន់ព្រះគម្ពីរអតីតអតីតដែរតង្វងពោអស់យើងត្រូវយល់ពីខ្លឹមសាររួមនៃការព្រះគម្ពីរណាមួយជាមុនសិន ដើម្បីយល់ខ្លឹមសាររួមយើងត្រូវសួរសំណួរថាតើមូលហេតុអ្វីបានជាមានការប្រកួតគម្ពីនេះចុះនៅក្នុងការប្រកួតគម្ពីនេះតើអ្នកកាត់ត្រាទុកចង់សម្ដែងពីអ្វីតើអ្វីជាទ uos ក្តីតើចំណុចសំខាន់របស់ការប្រកួតគម្ពីមួយនោះជាអ្វីដែរដើម្បីអាចឆ្លើយនឹងសំណួរទាំងបាមានខាងលើតំបងពងអស់យើងត្រូវបែងចែកការប្រកួតគម្ពីឲ្យត្រូវតាមវគ្គតាមស្នើ អាយវៈស្នើនានាដែលមាននៅក្នុងកាន់ព្រះគម្ពីរមីកាមាន4វៈវៈទី1គឺតើមានអ្នកណាដែលធ្វើការប្រកាសជាសាធារណៈដោយព្រះយេហូវ៉ាទី2តើមានអ្នកឯណាដែលឲ្យយើងដឹងដោយព្រះយេហូវ៉ាទី3តើមានព្រះឯណាដែលអង្វរគដល់មនុស្សលោកដោយជាព្រះយេហូវ៉ាហើយវៈទី4គឺវៈចុងក្រោយតើមានអ្នកឯណាដែលផ្ដល់ការអត់ទោសបាប ដោយជាព្រះយេហូវ៉ាដូច្នេះយើងអាចបែងចែកកាន់ព្រះគម្ពីរមីកាជា4វគ្គដូចជំរាបជូនខាងលើតើបអាចរកក្រុមសាររួមយកមកបកស្រាយកាន់ព្រះគម្ពីរមីកាឲ្យបានត្រឹមត្រូវដោយអត្ថបទដើមដែលព្រះជាម្ចាស់ទ្រង់មានបំណងប្រតីចង់ឲ្យយើងដឹងសក្តីផ្ដើមរបស់កាន់ព្រះគម្ពីរមីកាឈានមកដល់ទីបញ្ចប់ហើយសូមលោកអ្នកមេត្តាត្រៀមกายត្រៀមចិត្តដើម្បីនឹងសិក្សាកាន់ព្រះគម្ពីរនេះឲ្យបានល៉៉ូតល្អអន គម្ពីរមីកាចម្ពុះ1ដូចបានជម្រាបជារឿយៗរួចមកហើយពិសេសនៅក្នុងសេចក្តីផ្ដើមថាកានព្រះគម្ពីរមីកាចម្ពុះ1ដល់ចម្ពុះ3សម្ដែងពីសេចក្តីជំនុំជម្រះដែលត្រូវកើតឡើងដល់នគរអ៊ីស្រាអែលភាគខាងជើងនិងភាគខាងត្បូងឥឡូវសូមយើងពិចារណាពីសេចក្តីប្រកាសពីការជំនុំជម្រះដែលត្រូវកើតឡើងក្នុងគ្រ ያ អនាគតដោយព្រះអម្បើងបាពីអតីតនៅក្នុងចម្ពុះ1នេះមួយនេះមួយនៃការព្រះគម្ពីរមីកា មានសក្តិដីថ្លែងការដែលធ្វើឲ្យយើងមានការចាប់ផ្លឹកយ៉ាងខ្លាំងឯសក្តិដីថ្លែងការនោះទៀតសោតខ្លះឃើញមានមួយខໍដាច់ដោយលែកខ្លះរៀបរပ်នៅក្នុងខໍជាច្រើនដូចជាមាននៅក្នុងចំព ুক មួយជាដើមមីកាចំព ুক មួយខໍមួយនេះជាព្រះបន្ទូលនៃព្រះយេហូវ៉ាដែលមកដល់មីកាជាពួកមូរ៉ាសិតនៅក្នុងរាជនៃយោថាមអេហាសនិងហេសេកៀជាស្ដេចយូដា ជាសក្តីដែលលោកបានឃើញពីដំណើក្រុងសាមារីហើយនឹងក្រុងយេរូសាឡឹមដោយយើងខ្ញុំបានជម្រាបជូនជារឿយរឿយរួមមកហើយថាទីក្រុងសាមារីត្រូវជារាជធានីរបស់ប្រទេសអស្អែលភៀកខាងជើងទីក្រុងនេះសាងសង់ឡើងដោយសារប្របាទអមរីដែលត្រូវជាស្ដេចក្រុងរាជរបស់ប្រទេសអ៊ីស្រាអែលមិនតែប៉ុណ្ណោះទីក្រុងសាមារីជាសំបុកនៃរូបព្រះនានា លើពីនោះទៅទៀតទីក្រុងសាម៉ារីទទួលបានគេឈ្មោះល្បីល្បាញក៏ដូចជាត្រូវអັບអោនគេឈ្មោះដោយសាស្ដេចមួយអង្គដែលគ្រប់គ្រងប្រទេសអ៊ីស្រាអែល phía ខាងជើងដែរស្ដេចអង្នោះមាននាមថាស្ដេចអហាប់អែមហេស័យរបស់ទ្រង់នាមប្រនាងយេសេបិលនៅក្នុងទីក្រុងនោះស្ដេចអហាប់និងប្រនាងយេសេបិលបានសាងសង់វិហារមួយសម្រាប់ឲ្យបជាបុរាណថ្វាយបង្គំរូបព្រះបាល នៅក្រោមរាជរបស់ស្ដេចអងនេះហើយដែលបាទីស្អែលលើកតម្កើងសាសនាព្រះបាលធ្វើជាសាសនារដ្ឋបច្ចុប្បន្ននៅមណ្ឌលទីក្រុងនោះមានសំណងបាក់បែកជាច្រើនដែលសាងសង់ជាបន្តបន្ទាប់จนលើគ្ននៅក្នុងប្រវត្តិសាស្ត្រក៏ឡងទៅក៏ដូចជាក្នុងប្រវត្តិសាស្ត្រថ្មីថ្មីនេះដែរបើលោកអ្នកអាចធ្វើតាមដានទៅដល់បាទីស្អែលសប្ដថ្ងៃលោកអ្នកអាចឈៀងទៅទេសនាទីក្រុងបាក់បែកទាំងបាម៉ានោះទស្សនវិជ្ជានៃការខោយខាតមានដោយសប្ដថ្ងៃ ជាសាស័យបញ្ជាក់ថាបតនីយរបស់ Horamica តកតងនៅទីក្រុង Samaria ពិតជាកើតមានឡើងដោយព្រះបន្ទូលរបស់ព្រះជាម្ចាស់ចែងបញ្ជាក់មកមែនមកដល់ Mica ជាពួក Morasit ខនេះបញ្ជាក់ថា Horamica ជាអ្នកស្រុក Morasit លោកមានកណើតកើតជាលោកធំដឹងក្តីនៅក្នុងខេតមួយនៃប្រទេសអែលភៀកខាងត្បូងគឺខេត Morasit Cart ខេតនេះស្ថិតនៅជ្រុងនារដីនៃទីក្រុង Jerusalem រ៉ាមីកាជាហរ៉ារបស់ព្រះជាម្ចាស់ដែលមានដើមកំណត់នៅប្រទេសអាលភៀកខៅតបូងឬហៅម្យ៉ាងទៀតថាជាស្រុកយូដាប៉ុន្តែទោះជាលោកមានកំណត់ អ្នកស្រុកនៅប្រទេសយូដាក៏ដោយកិច្ចការរបស់លោកដែលបានបំពេញសម្រាប់បម្រើព្រះជាម្ចាស់គឺលោកធ្វើឡើងសម្រាប់នគរអ៊ីស្រាអែល phía ខាងជើងដូច្នេះសំលោកអ្នកមេតាក៏អោយមានការងឿងឆ្ងល់ថាហេតុអីបានជាអហរាមីកាដែលជាអ្នកស្រុករស់នៅภูมิภาคខាងត្បូងបែរទៅជាបម្រើព្រះជាម្ចាស់ប្រកាសព្រះបន្ទូលរបស់ព្រះអង្រងសម្រាប់អ្នកស្រុករស់នៅ phía ខាងជើងទៅវិញអហរាមីការស់នៅជំនន់ហរ៉ាអេសាយ ឥឡូវនេះអេសាយជាហោរារបស់ព្រះជាម្ចាស់ដែលបំរើព្រះអង្គនៅប្រទេសអ៊ីស្រាអែលភៀកខានត្បូងនៅពេលហោរាមីកាកំពុងធ្វើការប្រកាសតំណែងល្អហោរាអេសាយមានវ័យចំណាស់ជាងលោកដូច្នេះព្រះជាម្ចាស់ប្រោសហោរាមីកាដែលមានវ័យក្មេងជាង លោកអេសាយឲ្យធ្វើការបំរើប្រងនៅภูมิភាពខាងជើងនៃប្រទេសអេសើរទាំងមូលដូច្នេះលោកអ្នកមិនគួរយល់ច្រឡំចំពោះព្រះបន្ទូលដែលព្រះជាម្ចាស់ប្រើហរ៉ាមីកាឲ្យប្រកាសទេលោកបំរើព្រះជាម្ចាស់ដោយធ្វើការប្រកាសព្រះបន្ទូលសម្រាប់សាសន៍អ៊ីស្រាអែលនោះនៅភូមិខាងជើងនៃផ្ទៃប្រទេសទាំងមូលហរ៉ាមីកាបញ្ជាក់ម្ដងហើយម្ដងទៀតពីតាណៅនេះក្រែងលូមាននរណាម្នាក់មានការភ័ន្តច្រឡំ ពីប្របន្ទូលរបស់ព្រះជិមចាស់ដែលលោកកំពុងតែធ្វើការប្រកាសឥឡូវនេះយើងស្លេះការសិក្សាកំពីមីការត្រម្នាក់សន្តោសទម្រាំយើងជួបគ្នាលើក្រោយសូមព្រះជិមចាស់ប្រទានពរដល់ធម្មដំដល់លោកអ្នកបងប្អូនគ្រប់គ្រប់គ្នាលោកអ្នកដាល់ជាមួយនឹងព្រះលោកអ្នកពិតជាប្រតិះនឹងព្រះអម្ចាស់ព្រះយេស៊ូថ្ងៃຫນ້າមួយជាមិនខាន